អូនគេសផ្សាយតាម សរសើរជាភាសាភាសា ជា បើមិនមកខុយប៉ែដល់ភ្លេចតាំងដល់ឈឺយប់មិញទៅសារយើងមើលច្បាស់ទៅសារចែពេលដែលសម្រាប់ឲ្យភ្លាមអាអូនរៀងនេះហ៎រៀងខ្សោយរៀងដកដង្ហើមរៀងខ្សោយចឹងទៅពេទ្យគេដាក់អុកស៊ីសែនយកទៅលើទុករយៈពេល6ម៉ោងហើយតតែម៉ោង6ព្រឹកបានពេទ្យនាំមកមកជួប ហើយយំទៅណា ហើយឧស្សាហ៍ និយាយទៅបងស្រីយប់មិញអឺអូយយល់បាក់ហ្មងខ្ញុំយកអារម្មណ៍ដូចគ្នាអ្នកគ្នាទៅនៅមុខអាកន្លែងគេហៅមួយគេ កន្លែងសម្រាប់ ដល់ហើយសម្រាប់កូនហ្នឹងទឹកភ្នែកហងអីហងភ័យហងអីហងនិយាយទៅពេលសម្រាប់កូនចានីថាថតយកលាក់ដៃណាអាពេលបងខ្លួនឯងកាស្ងាត់មាត់ឆាំង ពេលសនៀតហ្នឹងយើងថតដែរតែគាត់ថាយើងបានមើលទៅកាមេរ៉ាយើងថតចែហើយអារម្មណ៍យើងចិត្តមើលចែយំដែរតែគាត់ថាវារៀងទុកបានដល់ពេលចេះនេះវាបានថតហ្នឹងកាន់ទូរស័ព្ទទុកចោលហើយគិតទៅយំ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  ហើយបានគេឥឡូវបានគេហ៎ បានគេញជីបាន4ម៉ោង និយាយសោកស្ដាយធូរអ្នកគ្នាសារអូនគេអូនគេឈ្មោះទៀតនេះ អូននោះ ចេនលីឈ្មោះគេបាញ់ ជីនលី ចេនលីបងប្អូនអស់នេះគេទៀតហើយអូនគេសោកស្ដាយតាម សរសើរជាភាសាភាសា សាជា បើមិនមកខុយប៉ែដល់ភ្លេចតាំងដល់ឈឺពោះពេកទៅ និយាយទៅផ្សំមិញអាណិតគាត់ហ្មងឈឺពោះតាំងពីម៉ោង2ថ្ងៃម៉ោង2ថ្ងៃរហូតដល់ម៉ោងសម្រាប់ទៅម៉ោង គិតពីដល់ម៉ោង2យប់ហ្នឹង ហ្នឹងហើយពី ដល់យប់ម៉ោង11ជា12ទៅក្រុមអាហ្នឹងគឺយូរហើយក្រុមទៅពេលសម្រាប់វាឈឺមួយតង់ទៀតច្រើនតង់យ៉ាងឡើយ ចឹងឥឡូវនេះគេតែវាជូនពរឲ្យម៉ាមីនេះកាន់តែមានសុខភាពល្អនឹងកូននឹងអីចឹងណាអូខេសាបងប្អូនអត់មានសំខាន់ច្រើននិយាយច្រើនហើយ បំតមានប្តីយើងមានកូនមិន តែឥឡូវចាក់កូនបានដល់ អេអាណាចាក់កូននេះខ្យល់យកកូនមួយប្តី គេយកស្ កូនកូនមានប្តីទៀត យកប្តីខ្ពស់ឬមកប្តីរៀងទៀបមកល្មមមកស័ក្តិសមនឹងខ្លួនឯង ស្ដាប់នេះហ៊ានសួររឿងទៀមខ្ពស់ស្អីគេឆ្លាញ់នេះគឺគេយកគ្នាហើយ មែនបាប្តីរបៀបខ្ពស់ឬមួយរបៀបរៀងមកល្មមល្មមហើយឡើយ គេអៀនចិត្តយ៉ាងនេះខ្លាចគេអត់ចិត្ត ខ្ញុំនេះត្រូវចិត្តទៀតទេឥឡូវ ប៉ុណ្ណឹង standard មក standard គេហៅ មិនទងន់វិញណាស្បែកពោះវាមិនទៅប៉ោងដូចទីទឹកវាដើរចេះ មានកូននេះអាណិតស្រាហ្មង អត់ណានិយាយមែនទេព្រោះសារវាត្រូជាមួយទងន់គាត់រួច ទេញក់យកកូនទេ តែខំមក យក យកនេះខ្លាច ប្តីនេះខ្ញុំយកកូនហើយខ្លាចមានកូនប្រើខ្លាចមានកូន តែបើមានកូនប្រើមែនតើអាហ្នឹងអត់ដឹងដែរពេលខ្លះលោយើងនិស័យយើងត្រូវ single ហើយយាយតែប៉ុណ្ណោះ single បងម្នាក់នេះស្អាតអត់ ស្អាត ទូរស័ព្ទហើយម្នាក់នេះមិនស្អាតជាងបើស្វាយស្អាតជាងហ៎ អត់ហ្នឹងហើយ។